សេចក្តីជំនជាទីមេត្រីវិស័យការពីជាតិនិងបច្ចេកវិជាជំនន់ខ្ពស់គឺជារបៀបវារៈសំខាន់នៅក្នុងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីឥណ្ឌានរិនចារមោឌីទៅកាន់សហរដ្ឋអាមេរិកខណៈដែលដំណើរទស្សនកិច្ចនេះត្រូវបានគេរំពឹងថានឹងផ្ដល់ឲ្យឥណ្ឌានិលទ្ធភាពទទួលបានបច្ចេកវិជាសំខាន់ៗរបស់សហរដ្ឋអាមេរិកដែលទីក្រុងវ៉ាសិនតោនគម្រជៃរំលេចជាមួយមិនមែនសម្ពំនមត់ណាស់ នាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមូឌីធ្វើដំណើរទៅកាន់សារដ្ឋអាមេរិកក្នុងសប្តាហ៍នេះក្នុងដំណើទេសចរណ៍មួយដែលត្រូវបានពិព័រណ៍នាថា ជាចំណុចរបត់ដ៏សំខាន់មួយសម្រាប់ដំណាក់តំណងទ្វេភីកីក្នុងកិច្ចសហប្រតិបត្តិការកន្តេស៊ីជ្រើនៅក្នុងឧស្សាហកម្មកប៉ាល់ចិត្រក្នុងការចែករំលែកបច្ចេកវិជ្ជាកវីជាក្បុសនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន RPE នៅថ្ងៃច័ន្ទទី19ខែវិធនាឆ្នាំ2023ដំណើរទេសនាកិច្ចនេះត្រូវបានគេរំពឹងថានឹងបដលឲ្យឥណ្ឌៀនៅលើលទ្ធភាពទទួលបានបច្ចេកវិជ្ជាកវីជាសំខាន់សំខាន់របស់សហរដ្ឋអាមេរិកដែលទីក្រុងវ៉ាសិនតោនគម្រជៃចែករំលែកជាមួយមិនមិនសម្ពាធ ម្ត្នេះដោយជំរុញដំណាក់តំណងថ្មីដែលគាំទ្រមិនត្រឹមតែដោយនយោបាយពិភពលោកប៉ុណ្ណោះទេថែមទាំងពាណិជ្ជកម្មនិងសេដ្ឋកិច្ចផងដែរទីក្រុងវ៉ាសិនតោននិងញូដេលីដែរតំណាក់តំណងរបស់ពួកគេត្រូវបានសម្គាល់ដោយការសង្ស័យគ្នាទៅវិញទៅមកក្នុងអំឡុងសង្គ្រាមត្រជាក់បានចាប់ផ្ដើមចិត្តสนិទ្ធគ្នាជាងពីទសវត្សរ៍មុននេះខណៈដែលប្រធានាធិបតីអាមេរិកជាបន្តបន្តបានបង្ហាញពីការគាំទ្រគិច្ចសហប្រតបត្តិការធ្វេភីគីជាមួយនឹងប្រទេសអាស៊ីមួយនេះប្រធានាធិបតី រដ្ឋលោកជូបៃដិនបានពង្រឹងគេដំណែងនេះនិងពង្រឹងកិច្ចការប្រតិបត្តិការគណៈដេសារ៉តអាមេរិកមើលឃើញថា អឌីជាដៃគូដ៏សំខាន់ក្នុងទឹកព្រឹងប្រែងរបស់ខ្លួនដើម្បីទប់ទល់នឹងអតិពលដែលកំពុងកើនឡើងរបស់ចិននៅជុំវិញពិភពលោកនិងពង្រឹងសន្តិសុខនៅឥណ្ឌូ-ប៉ាស៊ីហ្វិក។វ៉ាសិនតោនក៏ចង់ផ្ដាច់គ្នារ្តីចេងពីដៃគូការពីប្របិន័យរបស់ខ្លួនគឺរុស្ស៊ីផងដែរ។ខណៈទីក្រុង New Delhi បន្តធ្វើជំនួញជាមួយរុស្ស៊ីហើយបានបង្កើនការទិញប្រេងពីរុស្ស៊ីដែលមានតម្លៃថោកបន្ទាប់ពីការលុកលុយអ៊ុយក្រែនដែលធ្វើឲ្យលោកខាងលិចមានការខកចិត្តយ៉ាងខ្លាំង។